ដែរតែយកនៅមហោប្លុកអង្ត្រៃងៀតអង្ត្រៃជាមួយនៅកសម្រាប់តបនេះគឺត្រីប្រៃហើយយើងមានអង្ត្រៃហ្នឹងប្លុកហ្នឹងngang nhé là bốn heo quá đi đó bạch trời to tầm đó cái này anh đang trời spin chứ không anh trời chứ trời thầy ai ក៏ត្រីឆ្អែកហើយត្រីឆ្អែកជាមួយត្រីយកត្រីខ្លាំងជូបកណ្ដោអត់ដោណាអាបបកគេបបោត្រីណាវូយើងជីមានដល់ពីយាយមានត្រប់មានខ្ញីមានត្រប់មានបិលអូអូអែបាយឡើងទៅវិញមកអូញ៉ាំញ៉ាំណាបងប្អូនតែឯត្រីយកខ្លាំងហើយយកមិនប្រាប់ចំណុចត្រីប្រៃមិនប្លុកណាស្ងាត់ទៅចាប់បងមកតែនេះផៃតែខ្មាស ញ៉ាំនេះបងប្អូនយើងបានបកត្រីកែត្រីខ្លាំងមានបំណបតបមានឡេបតបមានបំណបត្រីខ្លាំងទឹកខ្មៅប្រទេសតោះឆ្ងាញ់ណាស់បងប្អូនស្វាគមន៍បងប្អូននេះត្រីទន្លេយើងអានោhmm
tại ông chơi một đùa chơi đấy ngày nay bà buồn sẽ làm được bò thế mình là em sẽ đọc được một bye bye bà bồn.